បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាខ្ញុំបាទបណ្ណៈសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីដោយសារតែឃើញមិត្តភ័ក្តិបងប្អូនក៏ដូចជាសិស្សានុសិស្សជាច្រើនក៏តែងតែភ្លេចនៅចំណុចមួយពីរបៀបដាក់ footer ជាអក្សរខ្មែរហើយភាគច្រើនមួយទៀតហ្នឹងគឺរបៀបដាក់អក្សរឡាតាំងក៏គាត់តែងតែភ្លេចដែរគាត់ច្រឡំកែអញ្ចឹងណាអញ្ចឹងយើងមកមើលទាំងអស់គ្នានៅក្នុងកម្មវិធី Word ថាតើយើងដាក់ footer ជាអក្សរឡាតាំងរបៀបម៉េចហើយជាអក្សរខ្មែរជាលេខខ្មែរតែគេដាក់របៀបម៉េចបានវាចេញរត់អូតូធម្មតាបាទអញ្ចឹងថ្ងៃនេះយើងមក review អំពីការដាក់ footer ខ្ញុំដឹងថាអ្នកទាំងអស់គ្នាឬក៏មិត្តភ័ក្តិជាច្រើនគាត់បានចេះហើយរបៀបដាក់ footer ប៉ុន្តែខ្ញុំគ្រាន់តែចង់រំលឹកតិចតួចទៅនឹងគន្លឹះនៃការដាក់ footer ជាអក្សរឡាតាំងនិងជាលេខខ្មែរហើយភាគច្រើនខ្ញុំជឿថាមានសិស្សខ្មែរជាច្រើនគាត់ភ្លេចពីរបៀបដាក់ footer ជាអក្សរខ្មែរខ្លួនឯងអញ្ចឹងកន្លែងនេះជា footer ចាស់ទេតែខ្ញុំនឹង remove វាឥឡូវយើងចូលទៅ insert យើង remove វាសិនអញ្ចឹងយើងចូល insert យើងចូលយក footer ណាយើងរើសយកមកយើងចូលកន្លែង footer អញ្ចឹងយើង remove វាសិនអញ្ចឹងយើងមកដឹងពីដើមមកនេះគឺ home នេះគឺ insert ណា insert យើងចូលមកគឺយើងរើស footer តោះមកយើងរើសតាម mode វាមានជាទ្រង់ទ្រាយអក្សរសុទ្ធអក្សរដើមកណ្ដាលចុងហើយមាន page ដើមមាន page កណ្ដាលហើយមាន page off page អញ្ចឹងជាជំរឿបងប្អូនអាចរើសបានទៅតាមបាទជាជំរឿបងប្អូនដែលអាចរើសបានទៅតាមចំណង់ចំណូលចិត្តបងប្អូនអញ្ចឹងយើងមានជំរឿច្រើនអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ពីរបៀបដាក់ page off page អញ្ចឹង page off page អ្វីដែលខ្ញុំចង់ផ្ដោតនៅក្នុងវីដេអូនេះគឺខ្ញុំចង់រំលឹកដល់សិស្សានុសិស្សទាំងអស់ថាសូមកុំដូរលេខកន្លែងនេះណាឧទាហរណ៍ថាមានសិស្សខ្លះគាត់ឃើញកន្លែងនេះគាត់ចង់ដាក់គាត់ scroll មកគាត់នេះ page 1មែនទេអញ្ចឹងនៅពេលដែលគាត់ scroll មកកន្លែងនេះ page 2ស្រាប់តែគាត់ចង់ចាប់ផ្ដើមពីកន្លែងនេះចូល page 1វិញអញ្ចឹងគាត់ចាប់ផ្ដើមដូរកន្លែងនេះមក page 1គាត់រើសយក page 1នៅពេលគាត់រើសមកគាត់ចុចមក error បណ្ដោយទេអញ្ចឹងកន្លែងនេះគឺអត់ចង់ឲ្យបងប្អូនដូរទេគឺមិនតម្រូវឲ្យបងប្អូនដូរទេនៅពេលដែលបងប្អូនបញ្ចូលពីដើមមកគឺវា load auto ហ្មងអញ្ចឹងបងប្អូនអត់ចាំបាច់ដូរកន្លែងនេះទេគឺយើងចូលមក auto បណ្ដោយចូល auto ហ្មងចាឥឡូវយើងចូលម្ដងទៀតមិញ remove បាត់ណា page off page អញ្ចឹងកលឹះមួយទៀតគឺរបៀបដាក់ជាលេខខ្មែរអញ្ចឹងកន្លែងនេះយើងអាចកែបាននេះទំពើយើងអាចដាក់ទំពើអូខេយើងអាចដាក់ទំពើតែចំណុចសំខាន់គឺលេខកន្លែងនេះលេខទាំងអស់គ្នាលេខកន្លែងនេះទាំងអស់គ្នាអាចដូរមកដាក់ limon សុំតោះ limon F4 ឬក៏ F3 អូខេ F3 ស្អាតជាង F4 អញ្ចឹងយើងអាចបន្ថែមទំហំ font នេះបានកន្លែងនេះក៏យើងអាចរើសជាប្រភេទ limon ដូចគ្នា limon F3 អញ្ចឹងយើងយកទាំងអស់គ្នាហើយយើងបរិច font ទាំងអស់គ្នាឥឡូវយើង scroll មកក្រោមទាំងអស់គ្នាយើងនឹងឃើញទំពើវារត់តាមលំដាប់អញ្ចឹងកលឹះដែលសិស្សជាច្រើនគាត់ភ្លេចហ្នឹងគឺភ្លេចដូរ font ហើយយើងដូរ font ទៅវា load ឲ្យអញ្ចឹងអញ្ចឹងសង្ឃឹមថាវីដេអូនេះជាប្រយោជន៍ដល់បងប្អូនហើយក៏ជាការចែករំលែកចំណេះដឹងដល់មានសារៈសំខាន់មួយដល់ពុកម៉ែបងប្អូនអរគ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយហើយសូមអភ័យទោសចំពោះពាក្យពេចន៍មួយចំនួនដែលនិយាយទៅមានលក្ខណៈរអាក់រអួលហើយមានលក្ខណៈថាតដិតជាប់ឬក៏មិនសូវច្បាស់អញ្ចឹងសង្ឃឹមថា
បងប្អូនអរគ្នានៅអធិស្ឋានហើយវីដេអូនេះសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយនឹងជួយ share ម្នាក់មួយផងទៅកាន់មិត្តភ័ក្តិបងប្អូនឬក៏ដូចជាសិស្សសាលាកូនៗអរគ្នាដែលរៀននៅថ្នាក់ក្រោមឲ្យចេះកម្មវិធី Word Excel ទាំងអស់គ្នាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយហើយនឹងចែករំលែកនៅបទពិសោធន៍ថ្មីផងដែរហើយចំណេះដឹងថ្មីទៀតបាយបាយ